គោរពនិងជម្រាបសួរប្រិយមិត្តបងប្អូនអ្នកតាមតាមនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលយនៅអ ઠવા ត្រប្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាអបអរសាទរកៅប៉ិចពិសីមានផ្ទៃពោះជិតគ្រប់ខែទៅហើយជាការផ្ណិះដោយដែលប្រិមិត្តបានជ្រាបរិមកហើយពីតារាសម្ដែងស្រីស្រស់សុភា កៅពេជ្រពិសីដែលបានជាប់ពាក្យជាមួយបរិញ្ញាណិកជនខ្មែរកាណាដាពេលនេះអ្នកនាងមានផ្ទៃពោះចូល8ខែជាងហើយនេះជាការសម្រាលកូនលើកដំបូងរបស់នាងហើយនេះក៏ជាដំណឹងរីករាយសម្រាប់ครោះសាខ្មែរទាំងសងខាងផងដែរតាមប្រព្បមួយត្រូវបានគេទម្លាយអំដងថាដំបូងឡើយអ្នកនាងកៅពេជ្រពិសីបានរៀបកំរងរៀបកែតាំងពីកំឡុង មកខែឧសភាឆ្នាំ2020មកម្លេះប៉ុន្តែត្រូវផ្អាកទៅវិញដោយសារតែបញ្ហានៃជំងឺ Covid-19 ចំពោះគម្រោងរៀបការអភិពភិមាននេះបានរំសាយហើយអ្នកនាងកៅប៉ិចពិសីក៏ខាតប្រកបក៏មិនតិចផងដែរក្នុងការចាត់ចែងដល់ឡាយទៀតសោតអ្នកនាងកៅប៉ិចពិសីនឹងរៀបចំពិធីរៀបការឲ្យបាននៅពេលកូនធំធាត់ដើម្បីរឹតចំណង ដៃស្នេហ៍អ្វីដែលសំខាន់នោះកែពេជ្រពិសីបានសម្រាប់จัดយកកូននេះប្រោះនាងយល់ថាខ្លួនໄວកាន់តែចាស់តំហើយចំណែកការភ្ជាប់ពាក្យក៏រួចរាល់តាមប្រពៃណីខ្មែរហើយក៏មានសច្ញាសងខាំងនឹងមហាជនបានដឹងលឺហើយដែរប្រសាទជីជាងមានកូនហើយមិនមានអ្នកអ្នកដូចនោះ ដែល লাই ក្នុងកំឡុងពេលពពោពោនេះតារាសម្ដែងស្រីកែវពេជ្រពិសេកំពុងមើលថែខ្លួនប្រជាតំណក់ឈាមដែលរំលេចចែងពីស្នេហាផ្ पत्र ប្រកាសជាស្ដាយផងដែរតារាសម្ដែងស្រីរូបនេះកាន់តែមានក្តីសោកលែងឯកាក្រោយពេលបានជួបស្នេហាលើកទី2ប៉ះចំមនុស្សដែលស្រឡាញ់យើង នឹងយល់ចិត្តគ្រប់យ៉ាងសូមរំលឹកផងដែរថានាងកៅពេជ្រពិសីបានភ្ជាប់ពាក្យជាមួយអនិច្ចនខ្មែរមកពីកាណាដាឈ្មោះពៅសម្បត្តិបានចិត្តមួយឆ្នាំកន្លះហើយពេលនេះនាងទទួលបានកដោពិសេសក្នុងជីវិតដែលពុំឯកាត់ថ្លៃបាននោះគឺកូនប្រុសដើមនាងក្រងនិងសម្រាលនៅចុងខែកញ្ញាឆ្នាំ2021ខាងមុខនេះ ហើយក្នុងកំឡុងពេលមានផ្ទៃប៉ុននេះប៉ែកវិស័យបានបញ្ជាក់ឲ្យដឹងថានាងធ្លាប់ទៅពីអ្នកសុខភាពជាញឹកញាប់នៅមន្ទីរពេទ្យ8មួករណីដែលមានគុណភាពមិនចាញ់ប៉ែថៃទេហើយនាងមិនបារម្ភការឆ្លងទុនលេកូនទី1នេះដែរទោះបីជាត្រូវសម្រាកដោយវាកាត់ក្តីបាញ់ចង់សម្រាប់អធិបតិប្រមីដែលតកតងទៅនឹងនាងកៅប៉ែកវិស័យក៏មានតែប៉ុណ្្នឹងចង់ក្រៅខ្ញុំបាទក៏សូមអរគុណសូមគោរពលា